Bang bang bang.
chụp sân co chớ lăng phải nhặt ta khăng lên mọc chết chụp sân chụp sân nay tôi chớ lăng phải nhặt ta khăng lên mọc chết bằng bán nhẹ nhõ sòng vừa mất tha trâu đường bật cho lo tao tốt Bye.
song sraem kaem sndai sbo kiu khchai ruk luok chang dang ampi munuk kumru dal pamat nung bap rư te pamat nung tha kư biet bien pamat nung to kư thwe thwe bong som chum riep chun meak me pamat tang pi bap doy khnie ប្រមាទណៃជាងជន់ក៏ពុំជាការធ្វើស្មារតីស្រីពុំងារទុកជាបុគ្លស្លាប់តែម្ដងប្រមាទទាំងអង្គក៏សលធម៌បាបកម្មបន្តច្រើនកន្លងដោយពុទ្ធភាសិតបានចងក្រងពីបាបយងក្នុងមិឆាទៅថែង ចាំស្ដាប់រឿងហេតុមួយចំនួនបើសិនអាស្រីស្ងួនអូនចង់ដឹងវិធុរៈបណ្ឌិតពិតពេញទីជាមេធាវីចេះថ្លែងថ្លឹងបញ្ញានិស័យក្រៃចេះដឹងថ្លាមថ្លៃចេះថ្លឹងដឹងខុសត្រូវហើយ
Mọt
តជាទេវតាលើករឿងព្រេងនាយមករាយការណ៍កាន់ហង្សានិងពពុទ្ធគឺរឿងទេវតតអត់មន្ទិលជាសង្ទ្រុសិលខ្ជិលក្រាបលុតប្រមាថដេជះព្រះសម្ពុទ្ធប្រាថ្នាធ្វើគុតអង្គជិនស្រីសង្ឃអង្គទេវតតបានក្បត់ត្រៃស្រណង្គុំបីបុស្ទីប្រសង្ឃអង្គទេវតតបានក្បត់ត្រៃស្រណង្គុំបីប្រព្រឹត្តលាមកឆ្លុះអវជ័យប្រមាថនៅសីលង្សិខាទី1បបួងបង្ហាចផ្លូវអជាតសត្រូវរាជក៏មកឲ្យទៅសម្រាប់ព្រះបៃតាប្របាទពំពិសាបៃតាខ្លួនឯងទីទីពីជូនមនុស្សចិត្តមុតធ្វើគុតប្រពុតដល់ឲ្យគុំគួនណាទីទីពីជូនមនុស្សចិត្តមុតធ្វើគុតប្រពុតដល់ឲ្យគុំគួនជន់ពេលទាំងអស់បានញាក់ខ្លួនក្រោយពេលជួបជួនស្ដាប់ព្រះធម៌ទី3ទេវតតកាត់ខំស្រោតណែឡើងព្រំគិជកោតទម្លាក់ថ្មទី3ទេវតតគាត់ខំស្រោតឡើងភ្នំគិជកោតទម្លាក់នៃថ្មឲ្យមានលោហិតតបបាតោដល់ប្រះពុទ្ធោហោសស្រៈមួនលែងតម្រីនាឡាគិរីឲ្យព្រិចតិចទីប្រចាំភៈតម្រីចាញ់រិតប្រាំងភាំងកវៈក៏ដាក់ជង្គង់ក្រាបដល់ដៃទី5ប្រមូលពីខំៃសង់បាន500អង្គបួងចាស់ថ្មីអង្គបួងចាស់ថ្មីធ្វើសង្ឃភេទបែកពី3ឆ្លុះគ្នាពេញព្រៃទីទីគ្នាក្រោយមកទេវតតគាត់ឈឺធ្ងន់ដឹងខ្លួនធ្វើខុសតភាំងគវា9ខែគឺឈឺហិចមិនជារោគគាចាក់ដោតពេញកាយាចុងក្រោយបង្ខត់ព្រះទេវតតចង់កលសម្ពុទ្ធសំតសាកលសម្ពុទ្ធសំទុសាក៏ប្រើឲ្យសិស្សសាយត្រាទៅកលសាសនានៅវត្តជាតពុនកូនសិស្សបានសែងដល់មាត់ស្រះទេវតតអកស្ទះកាន់តែធ្ងន់ក្រន្តែបានក្បែរវត្តជាតពុនសិស្សគុណចុះលោកតល់ដៃអើយក្រន្តែដាក់ខ្ញុំមួយនាទីអើយធរណីក៏ស្រោប្រំពេចក្មៃបាទក្រាន់តែដាក់ចុះមួយនាទីបត្រនីក៏ស្រោប្រំពេចក្មៃយកព្រះទេវតតទៅអបច្ច័យគ្មានត្រាបណៃមិនតិចសោះវិខទាំងឡាយឃើញហេតុការទូលសួរប្រសាមារកត្រូវខុសគ្រាដែលធរណីស្រោដូច្នោះទៅទេវតតនឹងកើតឯណាបោះក្បាយអើយពីខំទាំងឡាយសួរប្រស្នាបោះអង្គាយក្នុងឆ្លើយយ៉ាងក្បោះក្បាយពីខំទាំងឡាយសួរទេវតតកើតឯណានៅឯមហាអវិជ័យនរកនេះហើយអ្នកកាន់ថោប្រមាថដាច់ខាតសាងតែផ្លូវលាមុខដូចជាទេវតតចុកនរកជាជួបបកម្មតាមផ្ដន់ទីសាធុកសាធុកអូយបងមានប្រសាអំពីណែណែណែឆ្នាំមនុស្សប្រមាថដោយមិនប្រមាថបាញ់មិញអូនស្ដាប់ទៅជាជួបអារម្មណ៍ខ្លាំងណាស់ណាបងបាទបើចឹងវាអស់ពេលអីហើយខ្ញុំសុំលាសិនហើយណាអូបង
ញ្ជើញទៅក៏ប៉ុន្តែសូមពីរួងពីបងបន្តិចមកណាបងបាទបាទអើយជំនោណែជំនូតជូនពពករលេងញ៉ាយរលកបោកងាត់ជ្រាំងពពករលេងញ៉ាយរលកបោកមាត់ច្រាំងចាន់ចោអាយចលជះរះចែងចាំងគ្មានបាំងពពកកាយមកយីយីអសំឡេងណៃចង្រិតចិត្តគុំផ្កាគៀងគូសង្សារមានឈ្មោះញីណែស្លេកណែចង្រិតចិត្តគុំផ្កាគៀងគូសង្សារមានឈ្មោះញីពីរស់កៃណែត្រលួចគួចគុនធីសពជាតិវិរីពីស្រះស្រង ចម្រៀងធម្មជាតិណែឆ្លៀតបំពេបំពេញចិត្តស្នេហ៍ដ៏ស្លូតនៅត្រង់អង្គសំសុខក្នុងព្រ